ប្រយោជន៍របស់ផ្លែត្រសក់ក្នុងនោះគឺផ្លែត្រសក់គឺជួយផ្ដល់ជាតិទឹកនិងកាត់បន្ថយជាតិអាស៊ីតនៅក្នុងក្រពះត្រសក់គឺជាដំណាំហូបផ្លែមួយបែបដែលសម្បូរទៅដោយជីវជាតិយ៉ាងច្រើនត្រសក់គឺបានផ្ទុកទៅដោយជាតិទឹកប្រហែលនឹង 97% ដែលវាអាចជួយបន្ថយនៅបញ្ហាកង្វះជាតិទឹកអាស៊ីតដែលមាននៅក្នុងផ្លែត្រសក់ក៏អាចកាត់បន្ថយការរលាកប្រសិនបើអ្នកទទួលទានដោយការគៀបយកតែទឹកវានោះជាតិទឹករបស់វានឹងជួយបង្កើនកម្រិតជាតិទឹកក្នុងខ្លួនដែលជួយរក្សារាងកាយឲ្យមានសំណើមល្អនិងកាត់បន្ថយការហើមពោះម្យ៉ាងវិញទៀតទឹកត្រសក់ស្រស់ក៏អាចជួយកាត់បន្ថយជាតិអាស៊ីតនៅក្នុងរាងកាយជួយសម្រាលការធ្វើទុកនៅជំងឺដំបៅក្រពះនិងការរំខានផ្សេងៗដែលបង្កដោយកម្រិត pH នៅក្នុងរាងកាយវាមានអតិពលបញ្ចុះកម្ដៅដោយសារទឹកត្រសក់អាចជារូបមន្តដ៏មានប្រសិទ្ធភាពសម្រាប់អ្នកដែលក្តៅខ្លួនឬមានកម្ដៅខ្លាំងដោយសារតែបរិយាកាសខាងក្រៅ។